យោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters បានឲ្យដឹងថា YouTube ប្រកាសជាផ្លូវការបិទ Channel របស់ក្រុមហ៊ុន Tenet Media តាមមានមូលហេតុអ្វីដែលបណ្ដាលឲ្យ YouTube សម្រាប់បិទ Channel របស់ក្រុមហ៊ុននេះសូមអញ្ជើញទស្សនានិងស្ដាប់សេចក្តីរាយការណ៍ដូចតទៅនៅថ្ងៃប្រហោះសប្តាហ៍នេះ YouTube បានបិទ Channel ក្រុមហ៊ុន Tenet Media និង Channel ចំនួន4បន្ថែមទៀតដែលតាក់ទងទៅនឹងម្ចាស់ក្រុមហ៊ុន Tenet លោកស្រី Lauren Chen បន្ទាប់ពីមានការចាប់ប្រកាសពីក្រសួងយុត្តិធម៌អាមេរិកការសម្រេចនេះកើតឡើងបន្ទាប់ពីមានការចាប់ប្រកាសលើបុគ្គលចំនួន2នាក់ដែលបម្រើការងារនៅបណ្ដាញសារព័ត៌មានអរ៉ាត់រុស្ស៊ី RT ដែលត្រូវបានចោទពីបទចូលរួមក្នុងគម្រោងលាងលុយកខ្វក់ដែលមានគោលបំណងជាឥទ្ធិពលដល់ការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2024យោងតាមការចាប់ប្រកាសនៅថ្ងៃពុធសប្តាហ៍នេះជនចាប់ចោទបានប្រើប្រាស់ឈ្មោះក្រុមហ៊ុននិងអត្តសញ្ញាណคล้ายๆដើម្បីផ្ដល់ប្រាក់ចំនួន10លានដុល្លារដល់ក្រុមហ៊ុនមិនបញ្ចេញឈ្មោះហើយត្រូវបានប្រកលភារកិច្ចឲ្យផលិតមេតិកាតាមអ៊ីនធឺណិតជាការបិទបាំងនិងដើម្បីពង្រីកការបំផុសនយោបាយតែយ៉ាងណាមិញការចាប់ប្រកាសនេះមិនបានបញ្ចេញឈ្មោះចំពី Tenet Media ក៏ដោយប៉ុន្តែត្រូវបានគេសន្និដ្ឋានថាក្រុមហ៊ុននេះនឹងបានរកឃើញបដិមានលំអិតមួយចំនួនទាក់ទងនឹងសកម្មភាពរបស់ Tenet ដែលរួមមានការបង្ហោះវីដេអូជិត 2000 នៅក្នុង YouTube ក្នុងរយៈពេលជិត1ឆ្នាំមកនេះគួរជម្រាបថាមកទល់នឹងពេលនេះក្រុមហ៊ុន Tenet នៅមិនទាន់មានការបកស្រាយណាមួយទាក់ទងទៅនឹងបញ្ហានេះនោះទេ